الحمد لله الذي بنعمته تتم الصالحات، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا وحبيبنا المصطفى صلى الله عليه وسلم تسليما كثيرا. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. أما بعد، السلام عليكم ورحمة الله وبركاته. Hadirin muslimin dan muslimat tubihkan lo hormat. Tim lam ni tuai metam ka mat kai hong me rian tuai jiwa prawat atau sirah Nabi Muhammad sallallahu alaihi wasallam di dalam kitab Raudatul Anwar fi sirati an-nabiyil mukhtar. Dan di malam telau tuai hau teh atau selah di merian kong hong korosh to di lepi hasa ngantarun nadwa kong pong yau hau pipi hasa kau nambai gip jam buhat khan ngak pam atau khan pemtai Nabi Muhammad sallallahu alaihi wasallam. Jangan insyaAllah di malam ni tuai akan tahu lai ta bu gip jam ta bu gemiu robah phong korosh hau chok jai atau para jai. Jiran merin tuai di malam ni nyunan di antara bu lemiu mana lai gemiu bu had phong korosh dan gemiu bu had robah Allah Subhanahu wa ta'ala. Yanan te me iu lai hapien lai tei patai akal tei pachom hong wahyu Allah Subhanahu wa ta'ala ke pakat ya wahyu Allah Subhanahu wa ta'ala akan chnau dan akan chok jai. Yanan mang pu jahal robah phong korosh atau robah phong musyrikin គឺ phong yau taeng tae toas labaich kal puok hat ngiep cham antok prachang hong nabi Muhammad sallallahu alaihi wasallam tae puok ngiep cham phong yau nan គឺ sat tae pdae akal tetapi nabi Muhammad sallallahu alaihi wasallam គឺ kot hou wahyu meng Allah subhanahu wa ta'ala. Jenen tae thao bla ya lai Nabi Muhammad sallallahu alaihi wasallam hau patam kau tipil bai'ah al-aqabah al-thaniyah bai'ah leuk ti toa tan patam kau nan ke patam kau chua chua yenan hatai mang Nabi Muhammad sallallahu alaihi wasallam hau patam kau bloh ke Nabi Muhammad sallallahu alaihi wasallam to tae gak sa mana le gak sa pu hat kat yau ka ta la mung tom ka gai ko yo kat hau nga pai phong musyrikin song sai o jenen sakam phiep kat ta pu hat kat ke nga yau ka gal gai na gai
ន្តគេអន្តងៈប្រៃភូមិមូស្រីគីនានញូសង្កាជួយអពៀនឡៃនៅពីមហមសឡឡោះអាឡៃសឡាមងៈគេផ្លៃផ្លៃណៅតែនអ្កាកាងកងអូបៃអេនៅពីមហមសឡឡោះអាឡៃសឡាមងៈគេផ្លៃផ្លៃយានងៈប្រៃភូមិមូស្រីគីនានគឺញូចាប់មណាឡៃញូសង្កាលេនប៊ីមូហាម៉ាត់សឡឡោះអាឡៃវ៉ាសឡាំណានខាន់ងាក់គេអតោងាក់ពូហាត់គេហសាយានញ៉ាផងមូស្រីគីនក៏ផងញូងាក់លបិចហងនប៊ីមូហាម៉ាត់សឡឡោះអាហងនប៊ីងាក់លបិចហងនប៊ីមូហាម៉ាត់សឡឡោះអាឡៃវ៉ាសឡាំផងញូគឺងៀបចំពិភាក្សាកៅតែនអាឃាតញូគឺមើយុបលរបស់អប៊ូចាហិលលេយ៉ោតែពំតៃនប៊ីមូហាម៉ាត់សឡឡោះអាឡៃហ៊ីវ៉ាសឡាំតតពីយីប្រេលអាឡៃហ៊ីសឡាំហូខាននប៊ីមូហាម៉ាត់សឡឡោះអាឡៃហ៊ីវ៉ាសឡាំជីវ៉ាហ៊យូមអាឡោះស៊ុបហានាហូវ៉ាតាអាឡាយានជីប្រេលហូខាននប៊ីមូហាម៉ាត់សឡឡោះអាឡៃហ៊ីវ៉ាសឡាំមិនគូហាត់របស់ផងកូរ៉ូសលេផងកូរ៉ូសអកាន់មិនងាក់ពុផងញូអកាន់ម៉ៃលោពំតៃនប៊ីមូហាម៉ាត់សឡឡោះអាឡៃហ៊ីវ៉ាសឡាំទីពេលម្លំយានានជីប្រេលអាឡៃហ៊ីសឡាំក៏អ៊ីសិនបុយនប៊ីមូហាម៉ាត់សឡឡោះអាឡៃហ៊ីវ៉ាសឡាំងាក់ហិជរ៉ាទែនខាន់វកទូអតោពេលវេលាព្រះនបីមហមសឡឡោះអាឡៃវ៉ាសឡាំតពៈមងសាងក៏នឹងយានានញូជាគម្រងកងឆ្លើយតបណបៈលបិកលផងកូរ៉ូសកងខិនងៈបាបនបីមហមសឡឡោះអាឡៃវ៉ាសឡាំតោខិនបបថៃនបីមហមសឡឡោះអាឡៃវ៉ាសឡាំនឹងយានានជីប្រេលក៏ខាន់នបីមហមសឡឡោះអាឡៃវ៉ាសឡាំលេជួយវ៉ែហឺឌីម្លាំនេះទីងោមណឡេតិតឡំសាងហើយទិលពិហើយណានលពិកងហើយលដាប់ដៃតឡៅតឡាម៉ៃទីងក់ញូនណានយានជីប្រេលអាឡៃសឡាមអូខេណាប៊ីមូហាម៉ាត់សឡឡោះអាឡៃសឡាមបងពូគ្រោះថ្នាក់ឡេផងកូរ៉ូសផងញូងៀបចំម៉ៃដើម្បីពំតៃណាប៊ីមូហាម៉ាត់សឡឡោះអាឡៃវ៉ាសឡាមតែនប៊ីមូហាម៉ាត់សឡឡោះអាឡៃវ៉ាសឡាំក៏ហត់ពេលវកទូអេរ៉ែលហូវកទូហ្សូហ៍ទីពេលឡានមនុស្សឯចកោចកានចោសាងអន្តកេអន្តតឹងក្លេសទីពេលនោះយោទេថាយ៉ាឡេទីលកៅអារ៉ាប់វកទូលហោគឺជាវកទូកងផ្ដេកចំណិនមនុស្សឯក៏ចកាប់ទើសមកពូងាក់ពូហាត់នៅចោទីតឡំសាងផងញូយ៉ាងណាននប៊ីមូហាម៉ាត់សឡឡោះអាឡៃវ៉ាសឡាំឆ្លៀតឱកាសនេះនប៊ីមូហាម៉ាត់សឡឡោះអាឡៃវ៉ាសឡាំក៏ទពាក់ទីវកូននោះនៅទោះសាងអប៊ូបកាត់រ៉ាឌីយ៉ាឡោះអានហ៊ូតែនមស្ហ្វារ៉ាពិភិសាកោមងើងហិជ្រ៉ាមកាអប៊ូបកាត់រ៉ាឌីយ៉ាឡោះអានហ៊ូក៏ហូគៀបចំអន្តាតតថ្ងៃអន្តាតតៃអន្តកេអន្តងៈហិចរ៉ាតែនយរនកៃ
នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមហៅអាប៊ូបកែរក៏ហៅប៉ះអសាអូហ្គាំងងិនអាប់ឌុលឡោះប៊ីនអ៊ូរ៉ៃកិតអល់ឡៃហ្វីយានិនអាប់ឌុលឡោះប៊ីនអ៊ូរ៉ៃកិតអល់ឡៃហ្វីនឹងគឺហៅកាន់អាហ្គាំងអ៊ីស្លាមអូញូតោទីងោអតោទីតឡាំអកម៉ាកូរ៉ូស្តោយានិននប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមហៅអាប៊ូបកែរក៏ហៅប៉ះអាប់ឌុលឡោះប៊ីនអ៊ូរ៉ៃកិតនឹងអន្តោតាចលែនអន្តោបែចលែនផងកាត់តោកៀងទីពេលម្លាមនោះក៏យកអាប់ឌុលឡោះប៊ីនអ៊ូរ៉ៃកិតនឹងជាមនុស្សកៀងកងថៅគឹនចលែនច្បាស់យានិននប៊ីហៅអាប៊ូបកែររ៉ាឌីយ៉ាឡោះហូអានហូក៏ហៅប៉ះតោកៀងនោះអន្តោបែចលែនផងកាត់តោកៀងតែនហៅសន្យាកៅលេតំកៅទីចើអសោតោទីមីណាចាក់សោរតោតោតោទីអារ៉ហ្វាហតៃមងម៉ាណាញ៉ឡៃហតហតៃមងក្លោមឡាំយានណម៉ាណាញ៉ឡៃក្លោមឡាំហតៃគឺនប៊ីហងអប៊ូបការតាមហងអប្តុលឡោះប៊ីនអ៊ូរ៉ៃកាត់នឹងតោចាក់សោរហតៃម៉ៃក៏ហៅនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមហតៃមងពិភាក្សាហងអប៊ូបកររ៉ាឌីយ៉ាឡោះអានហូប្លោះនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមក៏តាងាក់ពុហាត់កាត់យ៉កងនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមក៏តាងាក់ពុហាត់យ៉កាទំលាប់កាត់កងក៏យ៉ងាក់ពួយផងក៏រ៉ស្នានសង្កាឡៃនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមនឹងត្រៀមអន្តហិជ្រះអូយានិនអន្តកេអន្តកាពីមឹងហកេកងផងករ៉ូសហូគិបចំផែនការខិនបំថៃនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមណានតែនមតៃយ៉ាមឹងទំលាប់អតោអាតនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមគឺគាត់ដេះអវ៉ាល់ឡាំម៉ាណាញុលៃប៉តាអហតៃមឹងសំបះយ៉ាងអ៊ីសាគឺគាត់ដេះជាបthen nabi muhammad sallallahu alaihi wasallam ko ti akhit malam mana nyule ha tai meng ham tai malam ke ko ko neo ti masjid al haram untuk sembahyang tahajjud tilpi nan untuk qiyamul lail maka nabi muhammad sallallahu alaihi wasallam ko mu ali radhiyallahu anhu neum tao ko nan ke dai to tilpi kat ti malam nan ពេលនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមគោគៀបចំតពែមងសាងកាត់យានិនមឺអាលីពីនអប៊ីតារីបដេសជំនួសនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមទីលពីនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមតែនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមក៏ហូខានណបៈអាលីពីនអប៊ីតារីបឡៃឡៃមិនចង់ផៃអូឡៃអាលីនឹងគឺហៅអាកាន់តំកោះអូទីពេលនឹងមកកែទីពេលដែលអាលីពីនអភិតាឡេបហត់ដីផ្លោះណៅតែនមនុស្សសែហត់ដីពីតែនពេលម្លាំកងជោហ្នឹងផងកូរ៉ូសកបជូននឹងណេះនឹងណេះជំទង់កងផងយោគៀបផែនការឡេ
ប្រៃមិនប៉ាត់សាងនបីមហម្មតសាឡឡោះអាឡៃសាឡាំតែនទីបិលអាននបីមហម្មតសាឡឡោះអាឡៃសាឡាំគូចាំតែនបំតៃនបីមហម្មតសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំយិនទីបិលឡានផងយោគជាកមិនប៉ាត់សាងនបីមហម្មតសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំហងអាលីនឹងកំពុងតដីតែនកុំខាន់ពោចែវខាន់ពោចែវតែនផងយោទុកពីកៅសង្កែឡែនប៊ីមហម្មតសាឡឡោះអាឡៃវ៉ាសាឡាំតដីយានិនផងយោក៏ជាកៅជាកាន់ប៉ាត់សាងនប៊ីមហម្មតសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំយានិនអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាក៏ហូឆ្លើយតោណាប់ពេណបាពុលបិចកលរបស់ផងកូរ៉ូសកងអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហូហ្វិរម៉ានឡៃវ៉ៃសយ៉ាំកូរូប៊ីកលឡាឌីនកាហ្វារូលីយុសបីតូកាអូយកតលូកាអូយុខ្រីជូកាវ៉ៃមកូរូនវ៉ៃមកូរឡោះវ៉ាឡោះខៃរុលម៉ាគីរីនអាយ៉ាត់នេះគឺជាអាយ៉ាត់កងអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាឆ្លើយតបណបាផងកូរ៉ូសកងផងញោងាក់ល្បិចហងនប៊ីមហម្មតសាឡឡោះអាឡៃវ៉ាសាឡាំយកញាល្បិចហអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាក៏យកខាន់បំតៃនប៊ីមហម្មតសាឡឡោះអាឡៃវ៉ាសាឡាំយានអល់ឡោះស៊ុបហានាតាអាឡាហ្វិរម៉ានឡៃវ៉ៃសយ៉ាំគូរូប៊ីកលឡាឌីនកាហ្វារូតែនហើយហតៃអូវ៉ៃមហម្មតផងអ្កកាហ្វេនឹងគឺផងញោងាក់ល្បិចផងញោងាក់ល្បិចអន្តោគេអន្តោផងញោនឹងខាន់ចាប់ហើយអតៅខិនបំតៃហើយអតៅខិនបិទពាក់ហើយមែនលតែវហើយមឹងផ្លែមកកាសតែអល់ឡោះស៊ុបហានាតាអាឡាហុកខានឡៃវ៉ៃមគូរូណៃវ៉ៃមគូរុលឡោះយានផងញោខាន់បោកផងញោបោកតែអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាក៏បោកផងញោដែរអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាក៏បោកផងញោតែអល់ឡោះស៊ុបហានាតាអាឡាហ្វិរម៉ាឡៃវ៉ាឡោះខៃរុលម៉ាគីរីនតែអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានឹងគឺតរឡបេសាមទីតឡាំពុផតរឡបេសាមជាងផងកងប្រឆាំងជាងផងកូរ៉ូសកងខាន់បោកអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាខាន់បោកនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំតែនហតៃម៉ៃទូនប៊ីមូហាម៉ាត់សាឡឡោះអាឡៃវ៉ាសាឡាំក៏ទ្វេហិជរ៉ាមឹងសែងក៏ទ្វេមឹងសែងក៏ទីពេលនោះផងកូរ៉ូសគឺយុផងយុបាត់សែងនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំតែតពីផងញោហូអ៊ីបរនប៊ីមហម្មតសាឡឡោះអាឡៃវ៉ាសាឡាំអូនប៊ីក៏មឹកលោកនឹងក្លំទីងកកផងញោតពីតែនប៊ីមហម្មតសាឡឡោះអាឡៃវ៉ាសាឡាំក៏ហូបែអាយ៉ាត់កងអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហ្វិរម៉ានឡៃវ៉ាជាអលណាមីនបៃនីអៃឌីហ៊ីមសាដដវ៉ាមីនខលហ្វហ៊ីមសាដដាហ្វអកស៊ៃណាហ៊ុមហ្វហ៊ុមឡាយុបស៊ីរូនមណាញោឡៃតែនកៅនឹងអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាងាក់មណាឡៃកើងាក់តនិញទីកណោផងញោតំពីកៅទីតណោបណោផងប
ពងមូស្រីគីនផងកងងាក់ល្បែកផងបងផងបោកព្រះអល់ឡោះស៊ុបហានវតាឡាផងផងបោកព្រះនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវសាឡាមយានអល់ឡោះស៊ុបហានតាឡាងាក់តនីងហុបហើយផងញយរបស់នប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវសាឡាមអូងាក់តនីងកណាប់ផងញយវ៉ាឡោផងនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវសាឡាមបែកណាប់ផងញយក្ដែរតែតពីអល់ឡោះស៊ុបហានវតាឡាបិទសូវហុបហើយបោះนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมโอวะมินคัลฟิฮิมซัดดะตันยานันงายกะตอพ่อญออัลลอฮ์ซุบฮานะฮูวะตะอาลากะบัดซะงะตะนิงซะเฮาปวยบ่นบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมโอฟะอักชัยนาฮุมฟะฮุมลายุบซิรุนมะกะกาวเฮาก้มมะตาพ่อญอตรงปีกาวอัลลอฮ์ซุบฮานะฮูวะตะอาลาฮุก้มมะกะมะตาพ่อญอตรงปีกาวពោហមឡាយបសីរូនមកកែផងញោហូបបោអូហូបយបនប៊ីមហាម៉ាត់សាឡឡាហូអាឡៃហ៊ីវ៉ាសាឡាំអូយានអល់ឡោះស៊ុបហានហូតាអាឡាងាក់កុំងាក់តនីងពេលសូវទីអន្តរាផងញោហងនប៊ីមហាម៉ាត់សាឡឡាហូអាឡៃហ៊ីវ៉ាសាឡាំមកកែផងញោទីហូថាប់ត្រៃអូមកកែនប៊ីមហាម៉ាត់សាឡឡាហូអាឡៃហ៊ីវ៉ាសាឡាំកោហូងាក់ដំណើរដល់តាសាំងអប៊ូបកររ៉ាឌីយ៉ាឡោះអានហ៊ូតែនយ៉ាងណាយតំអកកាងតតតាមសាំងអប៊ូបករតែនប៊ីមហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមកោហតបៈសហិងកើបេតាលហ្គរសោរម៉ាណឡេតាលចលងភ្នំចលងចើអំពីចើសោកនោះតឡាវមឹងវកទូហ្វាជរតឡាវមឹងវកទូហ្វាជរយ៉ាងណិលពីនោះគឺញុដោះមឹងផ្លៃយាម៉ាន់គឺលបេះកាងនោះគឺជាងល្មើម៉ែលជាងល្មើម៉ែលនោះគឺជាងល្មើក្លោលោកតែនតៃអ៊ូឡៃទីពេលអាននប៊ីមូហាម៉ាត់សាឡឡាហូអាឡៃវ៉ាសាឡាំហូណាតលហ្គរព្រោះណៅហូតម៉ៅទីតលំហ្គរនោះហងអប៊ូបកររ៉ាឌីយ៉ាឡោះអានហូយ៉ាងណាអប៊ូបកតម៉ៅតឡាវអប៊ូបកាតម៉ៅតឡាវនប៊ីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវ៉ាសាឡាំកយោអប៊ូបកាខណៃអ៊ីវតតឡាំហ្គរណាន់តតឡាំភងចៅណាន់ឡែមតាគិមនឹងហួយម៉ាណាញ់ឡែហួយគ្រោះថ្នាក់ហួយកោះតាននប៊ីមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីវ៉ាសាឡាំមកែអប៊ូបកាកោហូមឹកក្លាហាគិគិកងកាត់បោះកងប៉ះពលអតាវហុចកោះតាននប៊ីមូហាម៉ាត់សាឡឡឡោះអាឡៃហ៊ីវ៉ាសាឡាំតែនទីពេលនោះគឺអប៊ូបកាក៏បោះសុះចំអតាវភងចំទីតឡាំនោះតែនអប៊ូបកាក៏បាត់ម៉ាណាញ់ឡេមឹកខាន់កត់អតាវក្មាគាត់នោះគឺមឹកបាត់ភងមឹកបាត់សុះអតាវភងនោះហូបហើយអពុយកេហូបហើយនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបោះអតាវពុយចំនឹងយត់ពាក់ម៉ៃតែនញ៉ាប់បាននប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំអតែនទីពេលនោះអប៊ូបកាក៏មើលពុះតាវហាច្ដែតាតើច្ដែដើម្បីចែកពុយបាំងលែនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំហតៃម៉ៃក៏ដេះទីលពីនោះហតៃម៉ៃដេះលពីនោះតែនមកតែចំក៏មតែចំហូទុយអប៊ូបកររ៉ាឌីយ៉ាឡោះអានហូទីលភិឡេកតក៏ប៉ុន្តែអប៊ូបកាទីពេលហ្នឹងគឺគាត់មិនកែអសោះវ៉ាឡោផនចំទុយឡេកតក៏ដែរ
គាត់ហុំកាយអូគាត់ហួយនៅពីទៅគាត់ហួយនៅពីថាវលែកចំណិនទុយលែកកាត់មកកែទីពេលដែលគាត់ព្រមខាំងសហិង្កើបេះសែអឹមតាកាត់សហិង្កើបេះអប៊ូបកាត់នឹងសែអឹមតាទីងោបោកកាត់មកកែនប៊ីមូហាំម៉ាត់សល្លាឡោះអាឡៃហ៊ីវសាឡាំក៏គោមកដេចព្រោះនៅសួរអប៊ូបកាត់រ៉ាឌីយ៉ាឡោះអានហ៊ូឡៃយ៉ាក់គេចំណានអប៊ូបកាត់ឡៃមតែចាំទុយឡាន់មតែចាំទុយឡាន់ព្រះណៅនប៊ីមូហាំម៉ាត់សល្លាឡោះអាឡៃហ៊ីវសាឡាំក៏ផ្សះព្រៃអប៊ូបកាត់តែនអប៊ូបកាត់នឹងក៏ទឹកដេកមិនលពិក្នុងចំទុយអប៊ូបកាត់នឹងតែនតរៀងនឹងនប៊ីមូហាំម៉ាត់សល្លាឡោះអាឡៃហ៊ីវសាឡាំហងអប៊ូបកាត់នឹងតោទីតលំហរនឹងគឺក្លៅអំឡាំតោទីតលំហរនឹងគឺក្លៅអំឡាំតែនមេតាយាអប្តឡោះអានៅអប៊ូបកាត់តតិហង្កោតរៀងនឹងកាយតែនទីពេលនឹងអប្តឡននៅអប៊ូបកាត់គឺជានៅនៃអតយុវជនរៀងកងឆ្លេះវ័យកងឆ្លាតតែនគំសុំហ្នឹងគឺគាត់ធ្វើនៅលពិផងករជ្វើគាត់ធ្វើនៅពីផងករជ្វើយ៉ាងណឹងគាត់ងាក់ព្រៃផងករស្ថាវឡៃគាត់ហូតនេះហងអប៊ូបកាត់តែនហងនៅពីមហម្មសល្លាឡោះអាឡៃវសាឡាំអូតែនគាត់ពាក់នៅលពិផងករជអន្តគេអន្តប៉ាំងព័រមានផងផងករជតើផងករជនឹងយុងាក់យបើម្នឹងយុខិនងាក់គេម្នឹងប៉ាក់នប៊ីមូហាំម៉ាត់សល្លាឡោះអាឡៃហ៊ីវ៉ាសាឡាំតែនទីពេលនោះមតាហូឡាន់អប៊ូបកាងិនអាមីរប៊ីនហ្វូហៃរ៉ាជាគាំងកងខិមានន័យជាគាំងខិបៃជាគាំងខិបៃតែនញូហូមឹមានន័យអេសាបេនណបៃណប៊ីមូហាំម៉ាត់សល្លាឡោះអាឡៃវ៉ាសាឡាំហងអប៊ូបការ៉ាឌីយ៉ាឡោះអានហូទីពេលដែលផងកូរ៉ូសផងកូរ៉ូសតែតឡំណាំពីផងកូរ៉ូសវេលផងកូរ៉ូសញុបជូនយុវជនយុវជនផងញោនៅនេះនេះផងញោអន្តនប៉ិតណប៊ីមូហាំម៉ាត់សល្លាឡោះអាឡៃវ៉ាសាឡាំតែនផងញោតតចាំងជុំវិញសាងណប៊ីមូហាំម៉ាត់សល្លាឡោះអាឡៃវ៉ាសាឡាំចាងណប៊ីមូហាំម៉ាត់សល្លាឡោះអាឡៃវ៉ាសាឡាំគោមងដីតែនធ្វើមងសាងតែនផងញោអាកាន់ចាំងទីពេលលលគុំសូមេតាលភៀងកោតគុំដីហ្នឹងគឺអាលីប៊ីនអាប៊ីតាលីបរ៉ាឌីយ៉ាឡោះអានហូគងគាត់ហត់គោមណៃទីលពីនប៊ីមូហាំម៉ាត់សល្លាឡោះអាឡៃវ៉ាសាឡាំមកកែទីពេលដែលផងនៅនេះនៅនេះក៏ទៅបាត់ចាងកំតៃនប៊ីមូហាំម៉ាត់សល្លាឡោះអាឡៃវ៉ាសាឡាំបោះយូនិនប្រោះគឺងាក់ព្រៃផងញោនិនមណៃយលេអវុធញោលេដាវញុំអងតងិនផងញូតែនផងយូក៏ហោសួរអប៊ូតាលីបអាសួរអាលីមងរ៉ាស៊ូលុលឡាហ៍សល្លាឡោះអាឡៃហ៊ីវ៉សាឡាំសួរដែរឡៃបោះមូហាំម៉ាត់យានិនអាលីពីអប៊ីតាលីបក៏ឆ្លើយឡៃហត់ថាអោមកការផងញោក៏ចែកកងាក់ផាប់ងាក់ផាប់អាលីរ៉ាឌីយ៉ាឡោះអានហូក៏ចាប់អាលីនៅទីកាក់ប៉ះតែនកាក់អាលីតលពីនឹងហាមង
tatapi holat phal au mana la ali radhiyallahu anhu hukhan phong yu au hatai mai phong yu ko na ta na na to sang abu bakar na sang abu bakar tan sua sua ane abu bakar asma sua la lai boh abu bakar tan asma ko ho chlai lai ho thao au tan ti pe lan abu jahal ko ho pa ហបះអស្មាហតងិនហបះអស្មាហតងិនតែនហតាយម៉ៃគឺផងញោចែកកោបលជូនដំណឹងអន្តោគេអន្តោណទោះនប៊ីមហម្មសល្លឡោះអាឡៃវ៉ាសឡាំកលពីសហិងកើផងញោងាក់ជារង្វាន់ផងកូរ៉ូសិនងាក់ជារង្វាន់ងាក់ជារង្វាន់ແລະហើយហើយយើកងញោចាប់ហៅអាណាប៊ីមហម្មសល្លឡោះអាឡៃវ៉ាសឡាំតានអាប៊ូវកាទីវម៉ែក្ដេះមែនតែចាប់ម៉ែហងទីវអតាមតែក្ដេះគឺយ៉ាងណាន់អាកាន់ទទួលរង្វាន់ចាំអនតាហលតោះទៅហើយផងញោចាប់ដើមចាក់រង្វាន់អនតុពួយទោះអាប៊ូវកាហងណាប៊ីមហម្មសល្លឡោះអាឡៃហ៊ីវ៉ាសឡាំតែនទីពេលដែលផងរាំងកងបាក់តោះនឹងយ៉ាងនឹងទីពេលដែលផងក៏រស់ញូហូប្រកាសលេពេលរង្វាន់ផ្លោះគឺផងញូខិនហូរង្វាន់រាំងកខិនហូរង្វាន់នោះគឺជាកោជាកិនបាក់តោះនប៊ីមហម្មសល្លឡោះអាឡៃហ៊ូសឡាំហងអប៊ូបកាតរ៉ាឌីយ៉ាឡោះអានហូតែនទីពេលដែលផងញូហូណាតាលពីហ្គរណាតាលបបាំងហ្គរគឺផងញូណាតាំងនប៊ីនឹងយ៉ាងនេះយ៉ាហ្លេហើយយ៉ាងមកផងញូអ៊ីវមកលេញូគឺអាកាន់បោះនប៊ីមហម្មសល្លឡោះអាឡៃហ៊ីវ៉សឡាំហងអប៊ូបកាតយ៉ាងនេះទីពេលនេះគង់ងាក់ព្រៃអប៊ូបកាតរ៉ាឌីយ៉ាឡោះអាន់ហ៊ូផៃងាក់ព្រៃអប៊ូបកាតរ៉ាឌីយ៉ាឡោះអាន់ហ៊ូផៃហួយលេផងញូបោះកាត់ហងនប៊ីមហម្មសល្លឡោះអាឡៃហ៊ីវ៉សឡាំតែនប៊ីមហម្មសល្លឡោះអាឡៃហ៊ីវ៉សឡាំហៅសាប់តាណបាអប៊ូបកាតឡៃម៉ាវ៉ននុកាយ៉ាអាបាបករិនប៊ីស្នៃនីអល់ឡោះថាលីធូហ៊ូម៉ាឡាតះហ្សានអ៊ីនណឡោះម៉ាអានានប៊ីហៅបលូអប៊ូបកាតខានឡៃហកេកងហៅសង្កាណានូហេអប៊ូបកាតរៃហូតោកៀងពេតតាពីអល់ឡោះស៊ុបហានូវតាអាឡាជាកៀងទីក្លៅយានិនកតកលៃឡាតះហ្សានអ៊ីនណឡោះម៉ាអានពេលផៃជួយស្ពាក់ពេអល់ឡោះស៊ុបហានូវតាអាឡាហងផងទ្រៃអល់ឡោះស៊ុបហានូវតាអាឡាចាងតងផងទ្រៃយានិននេះអល់ឡោះស៊ុបហានូវតាអាឡាទុនអាយ៉ាត់អសាកងអល់ឡោះស៊ុបហានូវតាអាឡាហ្វីរម៉ានដៃអ៊ីឡាតានស៊ូរូហូហ្វកតណសរ៉ាហ៊ុលឡោះإذ أخرجه الذين كفروا ثاني اثنين إذ هما في الغار إذ يقول لصاحبه لا تحزن إن الله معنا من هن يلاي يا لاي فهم هاي تنبي كاو هو دون يو أو مكا شبا يا الله سبحانه وتعالى هو دون فهم يو تبال آل فهم كافير تبال آل فهم قروش بتبع يو មឹងផ្លៃមកកេះ
មកបាត់ប្រែខ្ញុំប្រែមកកេះតោះគេងហើយហងអបូបការរ៉ាឌីយ៉ាឡាហ៊ូអានហ៊ូអ៊ីសហ៊ូម៉ាហ្វីលហ្គារទីពេលនោះគឺតោះគេងនោះតោះទីតាមហ្គារតោះទីតាមភូមិចៅអ៊ីសយ៉ាកូលូលីសាហីប៊ីឡាតាហ្សានអ៊ីនឡាហ៊ម៉ាអានាទីពេលនោះនប៊ីមូហាម៉ាត់ ṣ ល្លឡោះអាឡៃហ៊ិវ ṣ ល្លាមឡៃណាប៉សោះបាត់កតឡៃណាប៉អប៊ូបកាឡៃជួយវ៉ែពេហើផៃស្ពែពេអល់ឡោះស៊ុបហានហូវតាអាឡាហងផងព្រៃនេះគឺជាពួកយ៉ាគីនរបស់អល់ឡោះស៊ុបហានហូវតាអាឡាក៏យោអានេះពួកយ៉ាគីនរបស់នប៊ីមូហាម៉ាត់ ṣ ល្លឡោះអាឡៃហ៊ិវ ṣ ល្លាមក៏យោនប៊ីមូហាម៉ាត់ ṣ ល្លឡោះអាឡៃហ៊ិវ ṣ ល្លាមថាជួយអៃឡៃអ្គាំងកងប៉ាន់ទុយវ៉ះយូគឺអល់ឡោះស៊ុបហានហូវតាអាឡាអកាន់តំតែនអង្គងកងណៃអកាន់អាដែរអកលញូគឺញូអកាន់ប្រជាជ័យយានអង្គងឡៃកងប៉ាន់ទុយវ៉ះយូអល់ឡោះស៊ុបហានហូវតាអាឡាញូអកាន់ជោគជ័យអល់ឡោះស៊ុបហានហូវតាអាឡាអកាន់តំញូក៏យោញូយ៉ាគីនញូជួយអៃឡៃអល់ឡោះស៊ុបហានហូវតាអាឡាទៅចាងតំញូគលពីនេះជាមេរៀនអន្តរត្រៃទំពីកាមពេលតែយកគីនអល់ឡោះស៊ុបហានហូវតាអាឡាពេលត្រៃបានញកម្មទុយវ៉ះយូអល់ឡោះស៊ុបហានហូវតាអាឡាទុយកូរ៉ានតានស៊ុនណះនប៊ីមូហាម៉ាត់ ṣ ល្លឡោះអាឡៃហ៊ិវ ṣ ល្លាមវ៉ាឡាពនកោតតែកដែរគឺអល់ឡោះស៊ុបហានហូវតាអាឡាកាន់ប្រជោគជ័យអល់ឡោះស៊ុបហានហូវតាអាឡាកាន់ប្រជិរទីងោមនុស្សលោកងផ្ដៅអកលផងញោណានយានានអ៊ីនសាអល់ឡោះមេរៀនទៅឲ្យស្លាច់ទំនីកាទៅឲ្យកាន់តកែទីម្លំកណៅកណៅកែអ៊ីនសាអល់ឡោះតែនហារ៉ាប់ឡៃមីវ៉ាតេសអៃទំពីកៅអកាន់ទទួលមនុស្សអានមឹងមេរៀនទៅឲ្យទីម្លំនៃមឹងអវលបេះតលអខិរតែនលិនលកៅស្លាច់វ៉ាប៊ីឡៃតូហ្វិកវ៉ាសលឡោះអាឡានប៊ីណាមូហាំម៉ាត់